បាទអរុនសួស្តីបងប្អូនពីខ្ញុំខ្មែរសេមផុលឡៃព្រឹកនេះបាទខ្ញុំចង់បង្ហាញបងប្អូនពីបាទល្ពៅខ្ញុំនេះវាអត់ផ្លែបាទដឹងថាវាអត់ផ្លែមកពីអីទេបងប្អូនមកពីវាអត់មានឃ្មុំនៅទីនេះវាមានតែផ្កាបាទបាទវាមានតែផ្កាអញ្ចឹងហើយនឹងត្រួយល្អល្អអញ្ចឹងហើយនឹងក្តឹបក្តឹបអញ្ចេះហើយវាងាប់ទៅវិញក្តឹបអញ្ចេះហើយវាងាប់ទៅវិញច្រើនណាស់អត់តែអត់វាអត់មានផ្លែតែអត់វាអត់ជាប់បាទវាមានផ្លែដែរតែវាអត់ជាប់វាស្ពាត់អស់បាទមកពីអីមកពីអត់មានឃ្មុំចម្លងពីនេះអាឈ្មោលបាទអាឈ្មោលឈ្មោលផ្កាឈ្មោលឈ្មោលបើសិនជាមានឃ្មុំវានឹងជាប់ផ្លែជាប់តែបើវាអត់មានឃ្មុំទេបងប្អូននេះផ្កាអញ្ចេះមកផ្កាអញ្ចេះអញ្ចេះអត់យូរទេបន្តិចទៅងាប់អស់បន្តិចទៅផ្កាហើយអាក្តឹបនឹងវាងាប់ទៅវិញអស់បាទដើមល្អមែនទែនបាទតែវាអត់មានផ្លែហើយថ្ងៃនេះបាទបងប្អូនខ្ញុំចង់ប្រាប់បងប្អូនពីរបៀបបាទធ្វើនៅនឹងដៃមិនបាច់ចាំមានឃ្មុំចម្លងឲ្យយើងធម្មតាឃ្មុំវាក្រេបផ្កាពីលំអងមួយទៅលំអងមួយអញ្ចឹងវាចម្លងអានឹងឲ្យយើងរបស់ស្អីក៏ដោយវាគឺវាត្រូវការមានញីមានឈ្មោលផងវាអត់មានញីមានឈ្មោលទេវាអត់មានកើតកូនកើតចៅទេមនុស្សក៏អញ្ចឹងសត្វក៏អញ្ចឹងរុក្ខជាតិក៏អញ្ចឹងបាទដូច្នេះហើយមាននេះវាញីដូច្នេះវាត្រូវការឈ្មោលមានឃ្មុំដែរបាទនេះឃ្មុំមួយបាទប៉ុន្តែវាផ្លែអត់ជាប់ដល់ថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនពីរបៀបធ្វើផ្កាយកទៅដាក់នឹងមេបាទដើម្បីឲ្យវាជាប់ផ្លែនឹងជាប់បាទបាទអាផ្កានេះតើបងប្អូនងើបមិនទាន់គឺវាបិទទៅវិញហើយនេះតែមេឯនេះដែលវារីកវាចាយនេះបាទគឺវារីកពីព្រឹកដល់ម៉ោង11ទេតើហួសម៉ោង11បាទនិយាយទៅវាដល់ថ្ងៃត្រង់បាទតែថ្ងៃត្រង់ហើយវាបិទទៅវិញហ៎បាទវាបិទទៅវិញតែបិទទៅវិញយើងដាក់បានដែរដូច្នេះយើងត្រូវកောက်ពីព្រឹកដើម្បីវានៅរីកអញ្ចឹងយើងបេះវាមកបាទអាឈ្មោលបាទអាឈ្មោលយើងបេះយើងបេះវាយើងបេះវាយកអាកដាលអាកដាលទូចហ្នឹងបងប្អូនបាទយកវាមកដាក់នៅនឹងញីបាទឃើញបងប្អូនឃើញនេះអាញីផិនមីញីហើយនឹងផិនអាឈ្មោលវាខុសគ្នាអាឈ្មោលវាមានបើនិយាយទៅវាមិនខុសពីមនុស្សផិនយើងទេនេះនេះអាឈ្មោលវាមានតែមួយទេត្រង់ភ្លឹងនេះអញ្ចឹងវាជារៀងនឹងយើងដែរនឹងឯងវាត្រង់ភ្លឹងតែមួយស្លោកអញ្ចឹងហើយនេះមីញីបាទញីវាធំអញ្ចឹងនេះវាបើកចាំឈ្មោលបាទបើកព្រលឹមឡើងវាបើកផ្កាឲ្យដើម្បីឲ្យឃ្មុំចូលមកដាក់អាលំអងផងអាឈ្មោលចូលតែវាអត់មានឃ្មុំមួយជួរនេះមានក៏មានតិចដូច្នេះយើងត្រូវយើងនឹងឲ្យធ្វើឃ្មុំមួយវាបាទយកអាឈ្មោលនឹងមកបាទយកឈ្មោលបេះវាបាទបេះវាអញ្ចឹងបាទបេះផ្កាចេញមកកុំឲ្យវាជុះម្អងសម្អាតវានៅស៊ីម្អងបាទបេះឲ្យស្អាតហើយយើងយកទៅដាក់ក្នុងមីញីបាទដាក់ក្នុងមីញីនេះដើម្បីឲ្យវាជាប់ញីវាទៅញីវាហើយដាក់វាចោលក្នុងនោះណាបាទហ្នឹងដាក់វាចោលអញ្ចឹងទៅហើយវានឹងបាទវានឹងកាន់ណាអាផ្លែហ្នឹងវានឹងជាប់ធំណាបាទបងប្អូនមិនទុកចិត្តទេបាទមានឈ្មោលច្រើនដាក់ឈ្មោលច្រើនមកបាទនេះម្អងល្អណាស់ណាមានតែឈ្មោលនេះមានឈ្មោលអញ្ចឹងមកធំអញ្ចឹងដាក់មួយទៀតដាក់ដើម្បីឲ្យវាជាប់បាទមានអីទេធ្វើតែអញ្ចឹងទៅបងប្អូនមានអាផ្កាញីវាបើកដាក់អញ្ចឹងទៅហើយដូចខ្ញុំប្រាប់ពីខាងដើមអញ្ចឹងអាហ្នឹងវាបើកតែនៅពេលព្រឹកទេតែល្ងាចហ្នឹងវាបិទវិញអស់បាទតែបិទវិញយើងមិនអាចបើកដាក់បានទេ
anu bật về nhỏ đó ní bạc đá nhì mùa tiền này ba ăn miên ấy tiết thì đang miên tập năng bóng phun miên tập năng ấy thôi chẳng tới về về đang chùa bà ba đang phai ở đang bao san chia lộc bao bóng phun chùa bà miên thấy chẳng ba ở quân chân đang mang mời video ba ba ok ba ba.